សួស្តីសួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយឥឡូវនេះកូនកូនយកសៀវភៅភាសាខ្មែរថ្នាក់ទី1ហើយបើកមកទំព័រទី60ចាទំព័រទី60ថ្ងៃនេះយើងនឹងរៀនមេរៀនសារឡើងវិញរៀនសារឡើងវិញព្យញ្ជនៈកកបន្តងងបន្តចហើយនឹងចបន្តចាដើម្បីកុំឲ្យខាត់ពេលយើងមករៀនប្រកបពាក្យទាំងអស់គ្នាកដកកបន្តមួយកក់ សដកសបន្តមួយសក់កក់សក់ម៉ូអ៊ុមុដចូលមុជតោអ៊ឹទឹកដកទឹកមុជទឹកមុជទឹកលោអ៊ុំលំចដងោចងបន្តមួយចង់លំចង់លំចង់កអែកែដងោកែងជោអឺជើដងោជើងកែងជើងរអ៊ុំរុំលោអេលេដចលិចរុំលិចចអាំចាំ បអាបាដចបាច់បន្តមួយបាច់ចាំបាច់តោអ៊ុំទុំពោអឿមពឿមដងោពាំងទុំពាំងពោអ៊ីពីដងោពីងពោអ៊ីពីដងោពីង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 ចាឥឡូវយើងឈានចូលដល់ប្រយោគរបស់យើងម្ដងយើងមាន3ប្រយោគប្រយោគទី1យោអើយើដងោយើងកអ៊ុំកុំចូលដកជោកបន្តមួយជក់កុំជក់បអាបារោអីរៃយើងកុំជក់បារីយើងកុំជក់បារីពោអ៊ូពូអត្រីសាប់អូអូអ៊ុអ៊ុដងោអ៊ុងពូអ៊ុងរោអេរ៉េដករ៉េកចអេជេដកជេកតោអ៊ឺទៅលោដកលោបន្តមួយលក់ពូអ៊ុងរ៉េជេកទៅលក់បដងោបងសអំសំណអាណាដងោណាងបងសំណាងបអើបើដកបើកហអាហាដងោហាងបើកហាងសសអំសាំដងោសាំងអានទាំងអស់បងសំណាងបើកហាងសាំងចាអញ្ចឹងសង្ឃឹមថាកូនកូននឹងអាចអានបាននៅពេលដែលកូនកូនស្ដាប់អ្នកគ្រូអានរួចបន្តមកទៀតនៅក្នុងមេរៀនទំព័រនេះគឺមានលំលំហាត់កូនត្រូវតែធ្វើលំលំហាត់លំហាត់ទី1គេថាចូលសរសេរពាក្យឲ្យត្រូវនឹងរូបខាងក្រោមអញ្ចឹងយើងមានរូបភាពចំនួន3អញ្ចឹងจะឲ្យកូនសរសេរជាពាក្យឲ្យត្រឹមត្រូវនឹងរូបភាពខាងក្រោមនេះរូបភាពទី1កូនមើលមើលតើជារូបភាពគេធ្វើអ្វីគេកំពុងធ្វើអ្វីមើលកូនកូនណាដឹងកូនកូនសាក់ទីឲ្យអ្នកគ្រូម្នាក់មួយមើលចាគឺគេកំពុងងូតទឹកកក់សក់អញ្ចឹងយើងសរសេរថាកក់សក់កក់សក់សរសេរថាម៉េចកូនឥឡូវប្រកបហើយសរសេរតាមអ្នកគ្រូកដកអានថាកកដកកបន្តមួយកក់សដកសបន្តមួយសក់កក់សក់រូបភាពទី2ចារូបភាពទី2គឺរូបភាពនេះរូបភាពកណ្ដាលគេរូបភាពអីគេកូនមើលកូនណាស្គាល់ចារូបភាពនឹងកូនស្គាល់ទាំងអស់គ្នាគឺរូបភាពចេកអញ្ចឹងកូនសរសេរមកចស្រៈអេចអេជេដកចេករូបភាពចុងក្រោយគឺជារូបភាពពីងទឹកចាអញ្ចឹងយើងសរសេរមកពោស្រៈអ៊ីពោអ៊ីពីដងោពីងតោអ៊ឹទឹកដកទឹកពីងទឹកចាឥឡូវយើងមកអានសារឡើងវិញជាមួយគ្រូទាំងអស់គ្នារូបភាពទី1កក់សក់កក់សក់រូបភាពទី2ចេកចេករូបភាពទី3ពីងទឹកពីងទឹកចាឥឡូវនេះយើងមកមើលលំហាត់ទី2គេថាចូលសរសេរតាមអានរៀបចំឲ្យបាន5ពាក្យអញ្ចឹងសរសេរតាមអានរៀបចំឲ្យបាន5ពាក្យអញ្ចឹងកូនកូនយកក្រដាសមកសរសេរតាមសរសេរតាមអ្នកគ្រូហៅទាំងអស់គ្នាប៉ុន្តែដើម្បីភាពស្មោះត្រង់កូនកូនទៅបិទសៀវភៅសិនកុំលួចមើលហើយចាំមកផ្ទៀងតាមមកផ្ទៀងអ្នកគ្រូតាមក្រោយពាក្យទី1សរសេរណាកូនត្រៀមក្រដាសព្រៀងមកសរសេរសរសេរលើក្តារឈ្នួនក៏បានដែរពាក្យទី1ពាក្យថាកែងជើងកែងជើងពាក្យទី2ពាក្យថារំលិចរំលិចពាក្យទី3ពាក្យថាចាំបាច់ចាំបាច់ពាក្យទី4ពាក្យថាទុំពាំងទុំពាំងចាហើយនឹងពាក្យចុងក្រោយពាក្យថាពីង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 ចាឥឡូវកូនត្រឡប់មកមើលអេក្រង់អ្នកគ្រូវិញហើយផ្ទៀងតកូនសរសេរត្រូវបានប៉ុន្មានហើយអានតាមអ្នកគ្រូពាក្យទី1កែងជើងកែងជើងពាក្យទី2រំលិចរំលិចពាក្យទី3ចាំបាច់ ចាំបាច់ពាក្យទី4ទំពាំងទំពាំងពាក្យទី5ពីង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 ឥឡូវកូនសាក comment ក្រោមនេះជាមួយអ្នកគ្រូទាំងអស់គ្នាតើកូនសរសេរត្រូវត្រូវប៉ុន្មានពាក្យដោយមិនបាច់លួចមើលចាអញ្ចឹងคลิปវីដេអូអ្នកគ្រូមានតែប៉ុណ្្នឹងឯងកូនកូនកុំភ្លេចជួយ like ក៏ដូចជា subscribe channel អ្នកគ្រូដើម្បីទទួលបានមេរៀនថ្មីទៀតចាអញ្ចឹងអរគុណច្រើនជួបគ្នានៅក្នុងคลิปវីដេអូក្រោយទៀត bye.